ជំរាបថាការធ្វើផ្លូវកំពុងតែបន្តហើយនេះជាការចាក់ដីក្នុងការឈូសបំពេញនៅរង្វង់មូលទី1បាទនៅលើផ្លូវ 16 ម៉ែត្របាទ